រាត្រីសួស្តីមិត្តអ្នកសិក្សាគណិតវិទ្យាជាទីស្រឡាញ់រាប់អាន នៅរាត្រីកាលដ៏សែនមនោរម្យនេះខ្ញុំបាទសេរីយុកោមានកិត្តិយសលើកយកធរណីមាត្រ36យកមកបង្ហាញដូច្នេះសូមរីករាយសិក្សាទាំងអស់គ្នាលំហាត់ទី11គេឲ្យត្រីកោណ2ត្រីកោណនេះមុំនេះស្មើ x មុំនេះមិនដឹងមុំនេះស្មើ30ហើយត្រីកោណទី2មានមុំនេះស្មើ8មុំនេះស្មើ9មុំនេះមិនដឹងបន្ទាប់មកគឺសួររកមុំ x ដើម្បីរកមុំ x ឃើញតើយើងឃើញមុំនេះសិនអញ្ចឹងមុំនេះយើងឃើញមុំមួយ30ហើយត្រូវរកមុំតូចនេះដូច្នេះសូមមើលការបកស្រាយទាំងអស់គ្នាមុំ80បូកមុំ9បូកមុំ y អងមុំ8បូកមុំ9មុំ y អងស្មើ180មូលហេតុអីជាផលបូកមុំក្នុងត្រីកោណនាំឲ្យយើងបានមុំ y អងស្មើ180ដកឲ្យផលបូកនៃមុំ2នេះ8បូក9ស្មើ107 180 107ស្មើ10មុំ y ស្មើមុំ y អងបូកមុំ30ស្មើ40ដឺក្រេអញ្ចឹងមុំនេះគឺហៅមុំ y ស្មើ40មុំនេះស្មើ9យើងអាចរកមុំ x ឃើញមុំ x បូកមុំ9បូកនឹងមុំ y ស្មើ180ជាផលបូកមុំក្នុងត្រីកោណដូច្នេះមុំ x ស្មើ180ដកផលបូកនៃមុំ2នេះហើយមុំ9បូក40ស្មើ130 180ដក130ស្មើ50ដូច្នេះមុំ x នេះគឺស្មើ50ដឺក្រេធ្វើការពេលថ្ងៃដើម្បីចិញ្ចឹមគ្រួសារធ្វើការពេលយប់ដើម្បីសង្គមជាតិអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អស់លោករាត្រីសួស្តីសូមជម្រាប។